ក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី18ខែមិនិលមុននេះអគ្គេសនីកម្ពុជាលើកឡើងថាកํานានខ្ពស់នៃការវិនិច្ឆ័យនៅក្នុងនងក្រៅប្រទេសការបញ្ចុះតម្លាយអគ្គេសនីចាប់ពីខែមករាអាកាសធាតកដៅខ្លាំងនិងការខ្វះទឹកខុសប្រក្រតីធ្វើឲ្យតម្រូវការប្រើប្រាស់ថាមពលអគ្គេសនីនៅឆ្នាំ2019កើនឡើងយ៉ាងគំហុកលើសពីការរំពឹងຕົកអគ្គេសនីកម្ពុជាលើកឡើងថាការខ្វះ ទឹកធ្វើឲ្យសមត្ថភាពគុតគង់ចេញពីប្រភពអគិសនីថយចុះនឹងធ្វើឲ្យខ្វះអគិសនីប្រើប្រាស់ redual ដល់13%កង្វះខាតក្នុងការគុតគង់ធាមពលអគិសនីកំពុងតែធ្វើឲ្យមានការព្រួយបារម្ភផលប៉ះពាល់ដំណើរការវិនិយោគនិងប្រតិបត្តិការផលិតកម្មនៅក្នុងប្រទេសកម្ពុជាផងដែរយោងតាមរបាយការណ៍របស់អគិសនីកម្ពុជាសម្រាប់ឆ្នាំ2018ឲ្យដូចថា ប្រភពនៃការផលិតអគ្គិសនីផ្ទាល់ខ្លួនក្នុងរងចាក់គឺមានតែ0.09%ប៉ុណ្ណោះបើប្រៀបធៀបនឹងតម្រូវការនៃការប្រើប្រាស់អគ្គិសនីសរុបនៅក្នុងប្រទេសកម្ពុជាដែលមានរហូតដល់2550មេហ្គាវ៉ាត់សម្រាប់ឆ្នាំ2018ការផ្គត់ផ្គង់អគ្គិសនីសម្រាប់ប្រតិបត្តិការក្រៅពីនេះគឺពឹងផ្អែកទាំងស្រុងដល់ការផ្គត់ផ្គង់អគ្គិសនីរបស់អគ្គិសនីកម្ពុជា។ សេដ្ឋកិច្ចកម្ពុជាពឹងផ្អែកស្ទើរទាំងស្រុងលើវិស័យឧស្សាហកម្មដែលបដោតលើវិជំនៈភ័នកាត់ដេដេស្បៃជើងនិងវិស័យសេវាកម្មដែលបដោតជាសំខាន់ដល់វិស័យទេសចរណ៍និងបដិសន្តារកិច្ចយ៉ាងណាមិញការប្រតិបត្តិវិស័យទាំងនេះពិតជាត្រូវការចាំបាច់ក្នុងការប្រារព្ធធមពុលអកិសនី ក្នុងសេចក្តីប្រកាសព័ត៌មានកាលពីខែមុននេះអាកិសនីកម្ពុជាបានស្នើឲ្យមានការប្រើប្រាស់ម៉ាស៊ីនភ្លើងផ្ទាល់ខ្លួនដើម្បីជួយសម្រួលដល់ការគុតគង់ពេលថ្ងៃសម្រាប់ដំណើរការផ្នែកឧស្សាហកម្មការកិនស្រូវអង្ករសម្រាប់នាំចេញមុនទីប៉េតរដ្ឋកោទឹកស្ថានទូតនិងស្ថាប័នរាជរដ្ឋាភិបាលប្រធានសម្ព័ន្ធសមាគមសាក្រេះធនតូចនិងមិត្តរួមកម្ពុជា លោកអុកញ៉ាតាំងតេងពោថ្លែងប្រាប់ VOD តាមប្រព័ន្ធអេເລັກត្រូនិកថាសក្តិសិទ្ធធុនតូចនិងមិត្តជុំពិតជាត្រូវការអគិសនីជាចាំបាច់ណាស់លោកបញ្ជាក់ថាពេលបច្ចុប្បន្ននេះសក្តិសិទ្ធធុនតូចនិងមិត្តជុំមានការប្រើប្រាស់ម៉ាស៊ីនច្រើនដើម្បីបង្កើនផលិតភាពផលិតកម្មរបស់ខ្លួនលោកអុកញ៉ាតាំងតេងពោមានប្រសាសន៍ថា sacries <Sanly> ទុនតូចនឹងមជុំទាំងអស់អាចរងផលប៉ះពាល់នៃការខ្វះខាតចរន្តអាគិសនីនេះក្រាន់តែទំហំនៃផលប៉ះពាល់ខុសៗគ្នាតែប៉ុណ្ណោះ លោកអកញាតៃតាំងប៉បានផ្ដាល់ក្តីសង្ឃឹមថារាជរដ្ឋាភិបាលនឹងអាចដោះស្រាយតាមរយៈការប្រឹងប្រែងស្វែងរកប្រភពអគិសនីមកបំពេញបន្ថែមលោកមានប្រសាសន៍ថាចំពោះសក្ត្រេសធនតូចនិងមជ្ឈមខ្លួនឯងមានតែប្រើប្រាស់ម៉ាស៊ីនភ្លើងផ្ដាល់ខ្លួនបណ្ដោះអាសន្នប៉ុណ្ណោះនឹងស្វែងរកប្រភពអគិសនីថ្មីបន្ថែមទៀតដោយជិការប្រើប្រាស់ធមពុលអគិសនីដើរដោយពលលឺព្រះអាទិត្យដែលជាជំរឹះដល់ល្អហើយមានដំឡាយថោកផង យោងតាមការអង្កេតស្ថិតិសក្ត្រេសឆ្នាំ2014នៃក្រសួងផែនការចំនួនសក្ត្រេសធនទូចនៅមជ្ឈមស្របនៅកម្ពុជាក្នុងខែមីនាឆ្នាំ2014មានចំនួនជាង530000សក្ត្រេសដែលជាង97%ជាសក្ត្រេសខ្នាតតូច ប្រធានសភារធុរកិច្ចអន្តរជាតិលោកប ੍ਰ ិតតនកាត់នីមានប្រសាសន៍ក្នុងជំនួបវិស័យធុរកិច្ចជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាកាលពីសប្តាហ៍មុនថាការផ្គត់ផ្គង់អាកាសនីប្រកបដោយស្ថិរភាពនិងដំឡៃសមរម្យជាកតាដែលរាជរដ្ឋាភិបាលត្រូវឆ្លើយតបដើម្បីលើកកម្ពស់អ្នកវិនិយោគនៅក្នុងជំនួបនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសំកាយោគយល់ពី ក្រមអ្នកវិន័យដោយថារាជរដ្ឋាភិបាលកំពុងតែជួលកប៉ាល់ផ្គត់ផ្គង់ធាមពលអាកាសិនីពីប្រទេសទូគីមកបំពេញនៅកងខ័តទាំងនោះបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែននីយវាផ្ទុកអាកាសិនីដែលនឹងនាំមកពីប្រទេសទូគីនឹងអាចផ្គត់ផ្គង់ធាមពលអាកាសិនី200មេកាវ៉ាត់ យោងតាមរបាយក <imensional> <of> <-titrage> ារណ៍វឌ្ឍនភាពសំខាន់ៗរបស់វិស័យអគិសនីបញ្ចប់ឆ្នាំ2018បង្ហាញថាក្នុងរយៈពេល15ឆ្នាំអនុភាពប្រភពអគិសនីកើនឡើង12កណ្ដោចសញ្ញា5ដងនិងបរិមាណប្រភពថាមពលកើនឡើងរហូតដល់11កណ្ដោចសញ្ញា4ដងរបាយការណ៍ដោះដ ael នេះបង្ហាញថា អនុភិបនៃការផ្គត់ផ្គង់ថាមពលអាកាសនីកើនឡើង250មេហ្គាវ៉ាត់នៅក្នុងឆ្នាំ2018គឺការឡើងចំនួន15កំណត់សញ្ញា29%កម្ពុជាទិញថាមពលអាកាសនីពីប្រទេសជិតខាងចំនួន14កំណត់សញ្ញា55%ដើម្បីផ្គត់ផ្គង់ដល់តម្រូវការនៃការប្រើប្រាស់នៅក្នុងឆ្នាំ2018 ប្រទេសវៀតណាមបានគុតក្ដៅសញ្ញា11កណ្ដោសញ្ញា04%ហើយនៅតែនាំមុខប្រទេសផ្សេងផ្សេងទៀតដែលលោកធម្មពុលអគិសនីដល់ប្រទេសកម្ពុជាខណៈប្រទេសថៃផ្ដាល់ពីកណ្ដោសញ្ញា82%និងប្រទេសឡាវចំនួន0កណ្ដោសញ្ញា69%របាយការណ៍ក្នុងឆ្នាំ2018របស់អញ្ញាធិអគិសនីកម្ពុជាឲ្យដឹងដែរថា85កណ្ដោសញ្ញា45%គឺជាប្រភពអគិសនីដែលបង្កើតឡើងនៅក្នុងស្រុក វិរិយាគិสนីបានផ្គត់ផ្គង់ធ am ពុលរហូតដល់48កណ្ដោសញ្ញា47%ខណៈការដុតជុងថ្មបានផ្ដល់ធ am ពុល34កណ្ដោសញ្ញា50%ការដុតប្រេងផ្ដល់1កណ្ដោសញ្ញា93%និងធ am ពុលក៏កើនឡើងផ្ដល់0កណ្ដោសញ្ញា46%យោងតាមរបាយការណ៍អង្គការតិននីអភិវឌ្ឍកម្ពុជាឆ្នាំ2016បានឲ្យដឹងថានៅកម្ពុជា ដំបង់វេរីអគិសនីកំពុងដំណើរការផលិតអគិសនីចំនួន8កន្លែងដោយឡែកមួយកន្លែងកំពុងសាងសង់និងមាន31កន្លែងផ្សេងទៀតកំពុងស្ថិតនៅក្នុងគម្រោងសិក្សានៅឡើយលោកច័ន្ទសុផលប្រធានសមាគមអ្នកសេដ្ឋកិច្ចកម្ពុជាយល់ឃើញថាកង្វះនៃការផ្គត់ផ្គង់ធ am ពុលអគិសនីនឹងធ្វើឲ្យរាំងស្ទះអាជីវកម្មដែលនឹងធ្វើឲ្យមានផលប៉ះពាល់ដល់ចំណូលពីខ្សែសង្វាក់ផលិតកម្មនេះ អ្វីដែលខ្ញុំនិយាយខ្ញុំគិតថាកន្លែងរោងចក្រកាត់ដេសម្រាប់ពាក់បាទពោលវាជាផលិតកម្មមួយដែលមានមនុស្សខប៉ុណ្ណោះអ្នកហ្នឹងចាអញ្ចឹងបើឧទាហរណ៍ថាបើអត់មានតម្រូវការវាវារាំងស្ទះខ្លាំងណាស់ទៅហើយគឺយើងអាចឃើញថាមួយឆ្នាំវាផលិតកាត់ដេសម្រាប់ពាក់លក់បានប្រហែលអញ្ចឹងក្នុងមួយខែបានប្រហែលអញ្ចឹង2ខែហ្នឹងវាខាតអស់តែកណ្ដាលអញ្ចឹងយើងអាចងាយតាមស្មានទេ បន្ទាប់មកយើងនិយាយថាព្រះរាជាណាចក្រដែលគេជួយម្លឹងរងប៉ុណ្ណេះគេឲ្យប្រតិបត្តិពេញពេញនោះហើយគឺរកដំណោះស្រាយប្រាស្រ័យតាមរយៈការដាក់នូវព្រឹងផងផងហើយតាមប្រតិកម្មពិបាកគេមិនឲ្យរាំងស្ទះក្នុងរបាយការណ៍របស់ធនធានគីពិភពលោកចេញផ្សាយនៅដើមឆ្នាំ2018រកឃើញថា97កណ្ដោសញ្ញា6%នៃផ្ទះសំបានរបស់ប្រជាពលរដ្ឋគឺបានប្រើប្រាស់អគិสนីយ៉ាងតិចមួយប្រភេទ 71កណ្ដោសញ្ញា5%គឺបានປັບປາប្រដានបណ្ដាញប្រព័ន្ធភ្លើងអគិសនីនិង26កណ្ដោសញ្ញា1%ປັບປາអគិសនីដែលយកពីធម្មពុលកកើតឡើងវិញដែលត្រូវបានបង្កើតតាមផ្ទះនេះមួយនេះមួយនិងអគុយជាដើម របាយការណ៍ដតដ ael ក៏រកឃើញផងដែរថា69%កណ្ដោចសញ្ញា3%នៃបណ្ដាញអ្នកអក្សរសនីដែលគុតគងដល់ពលរដ្ឋគឺជាញឹកញាប់ត្រូវបានកាត់ផ្តាច់ហើយថាមានតែ13%ប៉ុណ្ណោះដែលអាចប្រើប្រាស់ភ្លើងបាន23ម៉ោងក្នុងមួយថ្ងៃ